ok នេះគឺ abacus abacus នេះយើងរៀនបូដកគុណចែកបានណាបូដកគុណចែកអញ្ចឹងមុនយើងទៅគណនាប្រមាណវិធីបូដកគុណចែកយើងត្រូវស្គាល់លេខសិនណានេះស្គាល់ចំនួនសិននេះរាយ10រយប៉ិនម៉ឺនសែនលានណានេះអញ្ចឹងខ្ញុំបរៀនខ្ញុំបដោតខ្ទង់រយសិនណាខ្ទង់រយរៀនចេះតែរយយើងតែអូខេហើយអញ្ចឹងខ្ញុំចាប់ផ្ដើមខ្ញុំបែងចែកជាផាតអញ្ចឹងយើងរៀន1ទៅ20សិនណា1ទៅ20ទើបយើងអាចរៀនគណនាបូកដកគុណចែកបានណាអញ្ចឹង1យ៉ាងម៉េច1នេះរាយណារាយ10 1 2 3 4ពេល5នេះមានន័យថាលេខ5ខាងលើនេះនេះលេខ5អានេះអាចហាអូខេ5 6 7 8 9អញ្ចឹងដល់ពេល10នេះ10មានន័យថាលេខ1លេខ0 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162 163 164 165 166 167 168 1
20 ok